បើដាក់ឡានឆ្ងាយមែនណាឡានឡានមេតែហេមានមិនគេប្រាប់ហើយរូបពេញហ្នឹងមកបងនឹងចាំមើលចាស់ទេសនាជួយចាស់ទេសនាមួយនៅចិត្តវត្តចោលចាស់រត់បាត់ហើយអានោះទីអ្នក63បង63យកមិញហើយអានោះយកអត់ទៅជាងហ្នឹងពីយកផងឲ្យដីល្អទៀតរត់លឿនឯងអត់អានឹងសើយឺតទៅគុំច្បាច់ពលទៅឆ្វាយវាដឹងថាយើងតាមទៅទៅវាទេតែយ៉ាងម្លេះពលមិញបើទឹកតែក្លាក់ផុកហ្នឹងអាប់ឡារោរុះផ្ទះមកមកសមិញអត់ទៅថតនេះអីបងហើយអត់